សូមគោរពលោកប្រធានលោកលោកស្រីចក្រមភិក្ខីនិងសាធារណជនទាំងអស់ហើយនិងអង្គសាវនាការទាំងមូលដោយដែលលោកលោកស្រីចក្រមបានស្ដាប់សេចក្តីសន្និដ្ឋានរបស់សហប្រជាញារួចមកហើយដោយយោងតាមដីការបំបែកកិច្ចដំណើរការនីតិវិធីរបស់អង្គជំនុំជម្រះសាលាដំបងដែលបានសម្រេចលើកយក តែអង្គហេតុដែលបានចោទប្រកាន់ដោយមានចែងនៅក្នុងដីការបញ្ជូនរឿងទៅជំនុំជម្រះគឺអង្គហេតុពាក់ព័ន្ធនឹងការជន់លៀសប្រជាជនដោយបង្ខំដំណាក់ការទី1និងដំណាក់ការទី2នឹងទីកន្លែងសម្លាប់មនុស្សនៅទួលពោជ្រៃហើយដែលអង្គហេតុទាំងនេះពាក់ព័ន្ធនឹងបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិគឺជាការធ្វើឲ្យមនុស្សស្គាតការសម្លាប់រង្គាល ការធ្វើទុកបុកម្នេញការជន់លៀសនិងការបាត់ខ្លួនដោយបង្ខំសហប្រជាញាយល់ឃើញថាជនជាប់ចោតនួនជានិងខៀវសំផនត្រូវទទួលខុសត្រូវចំពោះអូក្រិដ្ឋកម្មទាំងនេះដែលបានប្រព្រឹត្តឡើងស្ថិតក្នុងវិសាលភាពនៃការជំនុំជម្រះរឿងក្តី003/01នេះក្នុងនាមជាមេដឹកនាំជាន់ខ្ពស់នៃរបប កម្ពុជាប្រជាធិបតេយ្យជនជាប់ចោតនួនជានិងខៀវសំផនជាអ្នកដាក់ចេញនៅគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាហើយគោលនយោបាយទាំង 5 នេះរួមមានការផ្លាស់ទីលំនៅដែលធ្វើឡើងជាច្រើនលើកច្រើនសារទៅលើប្រជាជនចេញពីទីប្រជុំជនទៅកាន់ទីជនបទនិងទី 2 ពីជនបទ 1 ទៅកាន់ទីជនបទ 1 ផ្សេងទៀតទី 2 ការបង្កើតនិងការទាញយកផលប្រយោជន៍តាមរយៈសហគមន៍និងតាមការដ្ឋានការអប់រំសមាសភាពមិនល្អចំណុចទី 3 និងការកំទេចខ្មាំងដែលត្រូវបានរកឃើញទាំងនៅក្នុងនិងក្រៅជួរបកទី 4 ការចាញ់នៅវិធានការជាពិសេស ចំពោះក្រុមមនុស្សជាក់លក្ខណានានាដូចជាជនជាតិចាមជនជាតិវៀតណាមពុទ្ធសាសនិកជននិងអតីតអ្នករដ្ឋការនានានៃសាធារណរដ្ឋខ្មែររួមទាំងមន្ត្រីរាជការអតីតបុគ្គលិកយោធាព្រមទាំងក្រុមគ្រួសាររបស់ពួកគេចំណុចទី 5 ការដាក់បទបញ្ជាតកតងនឹងការរៀបអាពាហ៍ពិពាហ៍ ក្នុងចំណោមគោលនយោបាយទាំង 5 នេះដោយបានរៀបរាប់នឹងមានគោលនយោបាយចំនួន 2 ត្រូវបានអនុវត្តបានសម្រេចដែលពាក់ព័ន្ធនឹងអង្គហេតុដែលបានចោទប្រកាន់ស្ថិតក្នុងវិសាលភាពនៃការជំនុំជម្រះនេះគឺការជន់លៀសប្រជាជនដោយបង្ខំនិងការសម្លាប់មន្ត្រីរដ្ឋការស៊ីវិលនិងយោធានៃរបបសាធារណរដ្ឋខ្មែរសហប្រជាញាយល់ឃើញថា តាមរយៈឯកសារភស្តុតាងដូចជាតេឡេក្រាមវីដេអូសក្ខីកម្មសាក្សីនិងអ្នកជំនាញបានបង្ហាញច្បាស់ថាជនជាប់ចោតទាំងពីរនាក់ពិតជាបានដឹងនិងបានចូលរួមយ៉ាងសកម្មក្នុងការអនុវត្តផែនការរបស់បកកុម្មុយនីស្តកម្ពុជាដែលផែនការនេះបានបណ្តាលឲ្យប្រជាជន រាប់លានអ្នកស្លាប់ក្នុងរបបបីឆ្នាំ8ខែនិង20ថ្ងៃយើងខ្ញុំមិនជ្រើសរើសយកវិធីសម្លាប់តាមបីយកមកធ្វើការដាក់ទណ្ឌកម្មចំពោះជនជាប់ចោតទាំងពីរអ្នកនេះឡើយយើងខ្ញុំមិនស្នើសុំឲ្យលោកលោកស្រីចក្រមកោតទោសជនជាប់ចោតនិងក្រុមគ្រួសារទាំងមូលរបស់ពួកគេដោយសារការបណ្តេញចេញពួកគេឲ្យចាកចេញពីលំនៅឋាន ដោយបង្ខំឲ្យធ្វើដំណើរដោយថ្មើរជើងនៅក្រោមកម្ដៅព្រះអាទិត្យដល់ក្តៅហែងរាប់ថ្ងៃដោយទុកចោលនៅក្នុងទីព្រៃនិងវាលរហោឋានដោយបង្ខំឲ្យធ្វើការយ៉ាងលំបាកនិងបង្អត់អាហារដោយក្នុងប្រព័ន្ធទាសភាពដែលមានអង្គការចាត់តាំងមួយឬឲ្យទទួលរងនៅការរំលោភបំពាននិងវាយដំ ដោយឲ្យទទួលរងនៅការភូតកុហកនិងបោកប្រាស់ដោយឲ្យគេចាប់ចង
nâng bánh xâm lạp chào. Đại ao cho mơ con con rồi bọc luôn, trở kê chạp hai chìa bì, nâng bọc tục tên nâng cuốn chứ. Nâng đói tục áo mân đô chìa tì sở lanh rồi bọc bộ kế, slap đòi bắt sạch đầy thay thân ấu. Hai, xôm bay tè riêp trong vị thi bọn sắp tam bọc bây ní, có kê mân ạn ở nhà ai đại. Đôi đại chôn chọp chào tiếng bì rụp, nâng giá hạ ca rây rồi bọc bộ kế, ban proprit mok lư chun rong krua nou thngai ni khnong niem prachea chon kampuchea nang sahakom antrachiet jeung khnyom chang khoeng ka pdal chun yuttithor pi lok lok srai chakram dal chun rong krua tieng os dae ban slap bat bong chivit nang neak dae nou ruoh rian mien chivit dal sap thngai dae ban chlong kat robob da saen kho khou ក្រោមការដឹកនាំរបស់ជនជាប់ចោទទាំងពីរនាក់នេះនឹងក្រោមការដឹកនាំរបស់មេដឹកនាំផ្សេងៗទៀតយើងខ្ញុំស្នើឲ្យតុលាការធ្វើការផ្តន្ទាទោសជនជាប់ចោទទាំងពីរនេះទៅតាមច្បាប់លោកលោកស្រីចក្រមជនជាប់ចោទនួនជានិងខៀវសំផនមិនបានសម្ដែងការសោកស្ដាយឬវិបដិសរីឡើយ ចម្ពោះអุกក្រិតកម្មដែលបានកើតឡើងក្រោមការដឹកនាំរបស់របបកម្ពុជាប្រជាធិបតេយ្យជនជាប់ចោតនួនជានិងខៀវសំផនមិនបានសហការជាមួយតុលាការដើម្បីបង្ហាញការពិតដើម្បីផ្ដល់ភាពយុត្តិធម៌ជូនជនរងគ្រោះឡើយប៉ុន្តែផ្ទុយទៅវិញចម្ពោះជនជាប់ចោតនួនជាបានសម្ដែងនូវការខឹងសម្បា តាមរយៈការប្រើពាក្យសម្ដីកុំយកឈើពុកមកឆ្លាក់ធ្វើជាព្រះនៅក្នុងពេលអង្គជំនុំជម្រះស្ដាប់សក្ខីកម្មរបស់កាំងកិច្ចអ៊ីវហៅដូចចំណែកឯលោកជនជាប់ចោតខៀវសំផនវិញបាននិយាយថាអ្វីដែលបានកន្លងផុតហើយទុកឲ្យកន្លងផុតទៅចុះជនជាប់ចោតនួនជានិងខៀវសំផនផ្ដាល់ចម្លើយភូតផលមិនទទួលស្គាល់ ឯកសារភស្តុតាងដែលអង្គជំនុំជម្រះសាលាដំបងដាក់ពិភាក្សាដេញដោលដោយអះអាងថាការចលាគឺដើម្បីដោះស្រាយវិបត្តិស្បៀងនិងដើម្បីបញ្ជាពីការទម្លាក់ប្របែករបស់សហរដ្ឋអាមេរិកជនជាប់ចោតខៀវសំផនអះអាងថាខ្លួនមិនដែលមានទំនាក់ទំនងជាមួយមេដឹកនាំជាន់ខ្ពស់ផ្សេងៗទៀតដូចជាប៉ុលពតនិងនួនជាជាដើម នេះជាអ្វីដែលផ្ទុយស្រឡះពីសក្ខីកម្មរបស់សាក្សីជាច្រើននិងផ្ទុយពីអ្វីដែលគាត់បានផ្ដល់បទសម្ភាសន៍ជាមួយអ្នកសារព័ត៌មានពីមុនមកនៅក្នុងវិសាលភាពនៃការជំនុំជម្រះក្នុងដំណាក់កាលទី1នេះយើងខ្ញុំមិនឃើញមានមូលដ្ឋានណាមួយដើម្បីបន្ធូរបន្ថយទោសដល់ជនជាប់ចោទទាំងពីរនាក់នេះឡើយ លោកស្រីចក្រមនៅថ្ងៃនេះអ្វីដែលជនរងគ្រោះបានទទួលរងទុកវេទនាឥតកណនីដោយសាររបបកម្ពុជាប្រជាធិបតេយ្យហើយដែលយើងទាំងអស់គ្នាព្រមទាំងសហគមន៍អន្តរជាតិទន្ទឹងរងចាំអស់រយៈពេល 38 ឆ្នាំ 6 ខែនិង 4 ថ្ងៃ ដោយគិតចាប់ពីថ្ងៃទី 17 ខែមេសាឆ្នាំ 1975 មកដែលនៅពេលនោះប្រទេសកម្ពុជាបានធ្លាក់ចូលក្នុងភាពខ្មៅងងឹតនិងភ័យខ្លាចអស់រយៈពេល 3 ឆ្នាំ 8 ខែនិង 20 ថ្ងៃហើយផលប៉ះពាល់ដែលសល់ពីរបបនេះនៅតែមាននៅឡើយរហូតមកដល់បច្ចុប្បន្ននេះដូច្នេះ ពលលឺយុតិធ៌នឹងខិតចិត្តមកដល់ហើយដែលរកឃើញថាជនជាប់ចោតនួនជានិងខៀវសំផនជាអ្នកទទួលខុសត្រូវហើយដែលជនជាប់ចោតទាំងពីររូបនេះនឹកស្មានមិនដល់ដូច្នេះឃើញថាមានភស្តុតាងគ្រប់គ្រាន់នៅចំពោះមុខលោកលោកស្រីចក្រមនឹងយោងតាមខ្លឹមសារនៃមាត្រា 5 មាត្រា 29 ថ្មី និងមាត្រា 39 ថ្មីច្បាប់ស្ដីពីការបង្កើតអង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជា
ដើម្បីកាត់សក្តីឧក្រិដ្ឋកម្មដែលបានប្រព្រឹត្តឡើងនៅក្នុងរយៈពេលនៃកម្ពុជាប្រជាធិបតេយ្យសហប្រញ្ញាស្នើសុំឲ្យអង្គជំនុំជម្រះសាលាដំបងសម្រេចដន់ទោសជនជាប់ចោតនួនជានិងខៀវសំផនដោយដាក់ពន្ធនាគារអស់មួយជីវិតដែលជាទោសមួយគត់សមស្របតាមច្បាប់អង្គជំនុំជម្រះវិសាមញ្ញក្នុងតុលាការកម្ពុជានិងបទដ្ឋានអន្តរជាតិសូមអរគុណ